ហេតុអីស្រូវថោកមកពីឈ្មោះក្លុកកន្លែងមកពីរដ្ឋាភិបាលមកពីគ្រប់ទីកន្លែងហេតុអីបានស្រូវថោកថ្ងៃនេះយើងនឹងវែកញែកកកកាយហេតុអីបានស្រូវថោកតើស្រូវថោកទាំងអស់ហ្នឹងវាបណ្ដាលមកពីឈ្មោះក្លុកមែនអត់តើស្រូវថោកទាំងអស់ហ្នឹងវាបណ្ដាលមកពីរដ្ឋាភិបាលធ្វើឲ្យស្រូវនឹងថោកមែនអត់យើងសួរបងមកវិញតើស្រូវថោកហ្នឹងពូជស្អីគេស្រូវថោករាល់ថ្ងៃនេះស្រូវដែលចុះថោកពូជស្អីគេថ្លៃប្រហែលអ្នកខ្លះគាត់ថារំដួលក៏ដូចគ្នាដែរដល់ខែ6រំដួលរំដួលថោកលើយើងសួរបងមកវិញវាថោកមិនឈ្មោះក្លុកថ្លៃស្រូវយើងស្អាតហើយនៅតែថោកការពិតស្រូវដែលថោកវាមានហេតុផលរបស់វាឈ្មោះក្លុកថ្លៃឈ្មោះមួយចំនួនតូចអាចនឹងក្លុកថ្លៃមែនតែឈ្មោះជាទូទៅគឺគាត់មិនក្លុកថ្លៃទេកាលណាគាត់ទិញថ្លៃគឺគាត់ស្រួលទិញពីកសិករអញ្ចឹងយើងមកវិញញ៉ៃដៃមិនស្រូវថោកសប្តាហ៍នេះនៅខ្មែរយើងស្រូវដែលថោកគឺប្រភេទស្រូវ OM តែមិនមែនជាពូជរបស់ខ្មែរយើងទេប៉ុន្តែពូជរបស់ខ្មែរយើងដូចជាសែនក្អូបដូចជាសង្ហែសង្ហែតម្លៃវារៀងធ្លាក់មែនក៏ប៉ុន្តែអូវាអត់ទាន់ដល់ដំណាក់កាលស្រូវ OM ស្រូវ ER ទេគឺនៅចន្លោះ900ជាងឬ800ក្រាស់ឡើយទេហើយនោះគឺជាតម្លៃដែលមិនបានចងក្រងជាសហគមន៍ទៀតប៉ុន្តែបើយើងក៏លេខមកមើលស្រូវសូម៉ាលីវិញតម្លៃវានៅ1100ជាង1200នៅឡើយរីឯស្រូវសែនក្អូបវិញកសិករដែលចងក្រងក្រុមជាសហគមន៍គឺគាត់អាចទទួលបានតម្លៃ1350តាមតែការកងត្រាជាមួយរោងសិនឧទាហរណ៍ជាក់ស្ដែងថ្មីថ្មីនៅកំពង់ធំយើងបានដឹងហើយយើងលេងមកវិញខ្លះគាត់ថាខែរំដួលក៏ចុះថោកដែរហើយតែយើងសូមមកមើលស្រូវចុះថោកឬថ្លៃវាអាស្រ័យទៅលើកត្តា3ធំៗទី1តកតងជាមួយបរិមាណទី2តកតងជាមួយនឹងគុណភាពទី3តកតងជាមួយភាពសុទ្ធរបស់ស្រូវឬថាបរិមាណបរិមាណវាមិនបានធ្វើឲ្យស្រូវនឹងវាថោកវាថោកគឺនៅពេលដែលស្រូវនោះវាមានបរិមាណតិចតួចមានន័យថាត្រឹម3 4តោនត្រឹម5 6តោនដល់ពេលខ្លះវាតិចពេកគេនឹងមិនចង់ទិញទេដោយសារតែថ្លៃដឹកវាខ្ពស់ឧទាហរណ៍ថ្លៃដឹកមួយឡាន100,000ប៉ុន្តែស្រូវគាត់មានតែ10តោនទេហើយឡាននោះវាអាចចំណុះ20ទៅ25តោនបើសិនបើគាត់ដឹកត្រឹមតែបរិមាណ10តោននេះក៏តម្លៃឡានក៏អត់ចុះដែរនៅតែដដែលទី2ឈ្មោះគាត់គឺពិបាករកអ្នកលើកដែរជាទូទៅការដឹកស្រូវដើម្បីលើកខ្លាំងចូលឡានគឺគេត្រូវការអ្នកលើកកម្មករលើកប៉ុន្តែនៅពេលដែលបរិមាណតិចពេកគឺកម្មករក៏អត់ចង់មកធ្វើទេដោយសារតែគេបានលុយតិចដែរទី2តកតងជាមួយនឹងគុណភាពគុណភាពគាត់ចេះតែស្រែកថាស្រូវថោកថោកប៉ុន្តែចេះស្ដែងស្រូវរបស់គាត់សើចេះស្ដែងស្រូវរបស់គាត់ខ្មៅតែកត្តានេះហើយធ្វើឲ្យស្រូវនោះវាធ្លាក់ថ្លៃហើយប្រជាជនស្រែកថាថោកកសិករស្រែកថាស្រូវថោកទី3តកតងជាមួយភាពសុទ្ធឧទាហរណ៍មួយផ្ការំដួលគេទិញ1គីឡូ1200ប៉ុន្តែរំដួលរបស់គាត់នោះយើងទៅមើលនោះបែរទៅជាមានលាយខ្លីច្រើនមានក្រហមមានលាយអីផ្សេងផ្សេងដល់កតុយអីចឹងទៅចឹងកុំថាឡៃថោកជួនកាលគឺគេមិនចង់ទិញទៀតដោយសារអីគេដឹកមកឡាននេះគឺជាសុទ្ធទាំងអស់ប៉ុន្តែស្រូវរបស់គាត់មួយតោនឬពីរតោននេះអូវាអត់សុទ្ធគុណភាពអត់គេអត់ហ៊ានដាក់ចូលឡើងឡានជាមួយទេខ្លាចច្រឡំបើយកឡានផ្សេងមកដឹកគឺវាធ្វើឲ្យអាការដឹកនេះវាកើនឡើងយើងចង់ឬមិនចង់ជួនកាលគេមិនទិញប៉ុន្តែបើសិនជាគេទិញក៏គេឲ្យក្នុងតម្លៃមួយទៀតដែរសុកចិត្តដាក់បំពេញឡានរបស់គេតែនៅជាមួយគ្នានោះចឹងហើយដែលធ្វើឲ្យគាត់ស្រែកថាស្រូវហ្នឹងវាចុះថោកចុះដំណោះស្រាយវិញតើធ្វើម៉េចដើម្បីកុំឲ្យស្រូវចុះថោកទៀតដំណោះស្រាយយើងមានដែរទី1ធ្វើពូជដែលត្រូវការធ្វើពូជដែលទីផ្សារត្រូវការពូជអីខ្លះដែលទីផ្សារគេត្រូវការដោយសពថ្ងៃនេះពូជដែលយើងត្រូវការខ្លាំងគឺប្រភេទស្រូវក្អូបរបស់យើងវាមានសែនក្អូបវាមានរដួលវាមានសង្ហែស្រាលវាមានសូម៉ាលីជាដើមមិនសួរថា OM គេជួយឲ្យដាំមែនមិនមែនទេគេនៅតែដាំអញ្ចឹងព្រោះតម្រូវការគឺនៅតែមានដោយសារយើងងាកទៅស្រូវក្អូបរបស់យើងទាំងស្រុងនេះពីរតងជាមួយនឹងការប្រើប្រាស់ពូជសុទ្ធដូចយើងបានលើកឡើងពីលើអញ្ចឹងពូជមិនសុទ្ធទី1គេឲ្យតម្លៃយើងទៀតទី2យើងគឺពិបាកលក់ទី3ទិន្នផលគឺទាបជាងពូជដែលយើងប្រើប្រាស់ពូជសុទ្ធទី4តកតងជាមួយបរិមាណនៃការប្រើប្រាស់ពូជសុទ្ធនេះបរិមាណនៃការប្រើប្រាស់ពូជនេះវាខ្ពស់ជាងពូជដែលយើងប្រើប្រាស់ពូជសុទ្ធនៅពេលដែលពូជរបស់យើងមិនសុទ្ធវាធ្វើឲ្យទិន្នផលមកគឺវាមិនសុទ្ធនៅពេលដែលយើងប្រើប្រាស់ពូជសុទ្ធវាធ្វើឲ្យលទ្ធផលចេញមកវាសុទ្ធលក់បានក្នុងតម្លៃមួយហើយឈ្មោះគឺចង់បានពូជដែលសុទ្ធគឺគេចង់បានខ្លាំងទី3កាលណាពូជរបស់យើងសុទ្ធគឺយើងលក់បានតម្លៃមួយដែលខ្ពស់ទី3ដើម្បីបញ្ជាការធ្លាក់ថ្លៃបីបញ្ជាពីការក្លុករបស់ឈ្មោះប្រសិនបើជាពិសេសទៅលើឈ្មោះទុច្ចរិតមួយចំនួនយើងអាចចងក្រងជាក្រុមសហគមន៍កសិកម្មទំនើបឬក៏អាចចងទៅជាក្រុមសមការកម្មជាដើមបើយើងមានអំណាចចុះចាមានអំណាចចុះកុងត្រាជាមួយរួមសិនមានអំណាចក្នុងការតថ្លៃទិញរួមលក់រួមជួលរួមដើម្បីកាត់បន្ថយថ្លៃដើមរបស់យើងនៅពេលដែលថ្លៃដើមរបស់យើងទាបទោះបីជាផលិតផលរបស់យើងវាតម្លៃរៀងទាបបន្តិចក៏យើងនៅតែចំណេញថ្ងៃនេះស្រូវនៅលើទីផ្សារថោកកាលណាស្រូវនៅលើទីផ្សារអន្តរជាតិថោកវាធ្វើឲ្យរាល់ថ្ងៃនេះស្រូវគេហៅអង្ករ OM នៅលើទីផ្សារអន្តរជាតិគឺវាចុះថ្លៃហេតុអីបានវាចុះថ្លៃសានទីនាំចេញចុះហេតុអីបានអន្ទានាំចេញវានាំឲ្យស្រូវនឹងវាធ្លាក់ថ្លៃឧទាហរណ៍ងាយងាយទីផ្សារនៅលើទីផ្សារអន្តរជាតិគឺវាមានតែ2លានឧទាហរណ៍ថាត្រូវការអង្ករតែ10លានតោននេះក្នុងមួយឆ្នាំឥណ្ឌាជាប្រទេសមួយដែលផលិតស្រូវអង្ករច្រើនណាស់តទៅជាមួយអង្ករសឧទាហរណ៍ថាឥណ្ឌាអាចនាំចេញមួយឆ្នាំបាន7តោន7លានតោនទៅពេលដែលឥណ្ឌាបិទការនាំចេញមួយនេះ វាធ្វើឲ្យតម្រូវការអង្ករនៅលើទីផ្សារហ្នឹងវាខ្វះ7លានតោនកាលណាវាខ្វះ7លានតោននៅក្នុងន័យសេដ្ឋកិច្ចមានន័យថាតម្រូវការកើនឡើងវាធ្វើឲ្យតម្លៃថ្លៃប៉ុន្តែបើសិនជាបរិមាណផ្គត់ផ្គង់នឹងវាកើនឡើងវាលើសលប់វាធ្វើឲ្យតម្លៃនឹងវាចុះថោកដូចគ្នាដែរពេលដែលឥណ្ឌាអត់បាននាំចេញវាធ្វើឲ្យតម្រូវការទីផ្សារអត់មានថយចុះទេគឺនៅដដែលក៏ប៉ុន្តែបរិមាណនៃការផ្គត់ផ្គង់នោះវាអត់បានគ្រប់គ្រាន់គឺធ្វើឲ្យតម្លៃនឹងវាឡើងថ្លៃអញ្ចឹងវៀតណាមគេទិញពីស្រុកគេអត់គ្រប់ទេគេត្រូវការទិញពីយើងបន្ថែមទៀតថៃគឺគេព្យាយាមផលិតដើម្បីបំពេញតម្រូវការទីផ្សារប៉ុន្តែពេលនេះឥណ្ឌាចាប់ផ្ដើមនាំចេញមកវិញអញ្ចឹងមានន័យថានៅពេលដែលឥណ្ឌានាំចេញមកវិញដើម្បីអាចបញ្ចេញឈ្នះវៀតណាមគឺគេត្រូវតែតម្លាក់ថ្លៃឧទាហរណ៍ពីមុនគេតម្លៃនៅលើទីផ្សារ600ទៅ700ដុល្លារប៉ុន្តែមកដល់ពេលនេះគេតម្លាក់នៅសល់400ដុល្លារកាលណានៅពេលដែលនៅលើទីផ្សារសេរីកន្លែងណាគេលក់ធូរថ្លៃជាងអ្នកទិញគេទៅកន្លែងនោះហើយអញ្ចឹងប្រសិនបើឥណ្ឌាតម្លាក់ថ្លៃហើយអ្នកដែលកំងអង្គនេះគេឃើញឥណ្ឌាថោកជាងគេទៅទិញពីឥណ្ឌានៅពេលដែលគេទិញពីឥណ្ឌាធ្វើឲ្យប្រទេសដែលនាំចេញអង្ករសនេះវាបាត់បង់មួយអញ្ចឹងដើម្បីអាចប្រកួតប្រជែងបានមានតែតម្លាក់ថ្លៃឲ្យស្មើគ្នាទេនៅពេលដែលតម្លៃវៀតណាមគេតម្លាក់ថ្លៃមកជាទូទៅឈ្មោះកដាលយើងនិយាយថាអ្នកនាំចេញកឬក៏រួមម៉ាស៊ីនគឺគេតែងធ្វើតែគេតែងធ្វើទៅពេលដែលគេធ្វើអីគឺគេគិតរឿងចំណេញហើយបើសិនជាគេធ្វើខាតគេធ្វើតែអីអញ្ចឹងនៅពេលដែលគេតម្លាក់ថ្លៃមកស្មើនឹងឥណ្ឌាឧទាហរណ៍400ដុល្លារក្នុងមួយតោនអញ្ចឹងអាចទិញស្រូវមួយក្នុងតម្លៃដូចមុនទេគេត្រូវទិញស្រូវមួយតម្លៃក្រោមពីមុនទើបគេអាចទទួលបានការចំណេញបានកាលណាគេទិញក្នុងតម្លៃទាបមួយធ្វើឲ្យឈ្មោះនេះគាត់ត្រូវតែទិញក្នុងតម្លៃទាបដែរគាត់អាចទិញតម្លៃខ្ពស់ដូចមុនទេកាលណាគាត់ទិញតម្លៃខ្ពស់ដូចមុនវាធ្វើឲ្យគាត់អត់ចំណេញទេគាត់អាចខាតទៀតអញ្ចឹងហើយបានវាធ្វើឲ្យតម្លៃស្រូវនឹងវាចុះថោកតម្លៃស្រូវចុះថោកប៉ុន្តែមួយវិញទៀតបើតាក់ទងជាមួយផ្ការំដួលតម្លៃចង្ការរួមម៉ាស៊ីនគឺមួយថ្ងៃចុះពី3លេខមួយថ្ងៃចុះ4 5លេខអញ្ចឹងវាធ្វើឲ្យមួយហ្នឹងគាត់ទិញហ្នឹងគាត់អត់ហ៊ានឲ្យតម្លៃពេញទេឧទាហរណ៍តម្លៃរួមម៉ាស៊ីន1300អញ្ចឹងឈ្មោះគាត់អាចទិញត្រឹម1100ជាងឬអស់មិនត្រឹម1200ទេសារអីតម្លៃពេលខ្លះវាធ្លាក់ខ្លាំងពេកអញ្ចឹងបើសិនជាគាត់ទិញទិញទិញក្នុងតម្លៃឧទាហរណ៍1250គាត់ផាត់ថ្លៃដឹកផាត់ថ្លៃជួលលើកអីហើយអស់វាធ្វើឲ្យបើសិនជាបានក្នុងតម្លៃនោះអត់អីទេប៉ុន្តែជួនកាលស្រាប់តែដល់ពេលយកទៅលក់នោះតម្លៃវាធ្លាក់លឿនពេកចុះមកផ្សំ1250ធ្វើឲ្យគាត់ខាតដូច្នេះគាត់ត្រូវតែទិញក្នុងតម្លៃមួយដែលទាបតាមតែអាចធ្វើទៅបានហើយកសិករអាចទទួលយកបាន